ត <Net -hertz> ាក់ស្ងិជនជីទីក្រុមសម្ដេចអគ្គមហាបុញ្ញាធិការឯកសមរិនប្រធានរដ្ឋសភាកម្ពុជានិងជាប្រធានអាយបាលើកទី43បានបង្រាញចំណត់ជោគជ័យធំធំចំនួន5ដែលសភាកម្ពុជាធ្វើជាម្ចាស់ផ្ទះការបង្រាញចំណត់ចំនួន5នេះបានធ្វើឡើងក្នុងពិធីបិទមហាសនนิบาតនាព្រឹកថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2022ន IA សន្តាគារសុខាភិបាលភ្នំពេញ សម <tip> da ្ដេចអគ្គមហាបញ <tip> ្ញាចក្រីហេងសំរិនប <tip> ្រធានរដ្ឋសភាកម្ពុជានិងជាប្រធានមហាសន្និបាតអន្តរសភាអាស៊ានហៅកាត់អាយប៉ាលេខ43បានបង្ហាញចំណុចជោគជ័យធំធំចំនួន5នៃមហាសន្និបាតអាយប៉ាដែលសភាកម្ពុជាធ្វើជាម្ចាស់ផ្ទះចាប់ពីថ្ងៃទី20ដល់ថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2022 ក្នុងពិធីបិទមហាសនนิบาតនាព្រឹកថ្ងៃទី24ខែក ვი ត្តកម្មឆ្នាំ2022នាយសនធាគារសុខាភិមិញសម្ដេចពញាចក្រីហេងសំរិនបានបញ្ជាក់ថាលទ្ធផលសំខាន់សំខាន់រួមមានទី1មហាសនนิบาតលើកទី43នេះអាយប៉ាបានទទួលយកសមាជិកសភាសង្កេតការថ្មីបន្ថែមចំនួន4ទី2អាយប៉ាបានបង្កើតការជាជែកនៃការយុគយលគ្នាទៅវិញទៅមកទាំងក្នុងនិងរវាងក្រសួងអាយប៉ាប្រមទាំងជាមួយសភាសង្កេតការ ទី3មហាសនนิบาតបានអនុម័តនៅសេចក្តីសម្រេចសំខាន់សំខាន់ជាច្រើននៅក្នុងក្របខ័ណ្ឌសមាជិកសភាស្ត្រីកិច្ចការនយោបាយសេដ្ឋកិច្ចសង្គមសេតិនិងការរៀបចំជីដាមទី4មហាសនนิบาតបានបង្ហាញពីស្មារតីសាមគ្គីភាពនិងឯកភាពគ្នាយ៉ាងរឹងមាំទី5អាយប៉ាបានបង្ហាញច្បាស់ពីគោលការណ៍នៃការពិគ្រោះយោបល់និងការធ្វើសេចក្តីសម្រេចចិត្តដោយផ្អែកលើមូលដ្ឋានគុងសង់ស៊ីសនៅតែជំលរដ្ឋានសំខាន់ចំពោះមជ្ឈភាពនិងឯកភាពរបស់អាស៊ាន សម្ដេចពញាចក្រីហេងសំរិនបានបន្តថានេះជាភាពជោគជ័យនៃមហាសន្និបាតអេប៉ាលឹកទី43ដែលសភាកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងការពង្រឹងយន្តការសភាក្នុងការជួយរួមចំណៃដល់ការអភិវឌ្ឍលึกកម្ពុជាជីវភាពប្រជាពលរដ្ឋប្រកបដឹកជិរភាពនិងដោះស្រាយបញ្ហានានាជូនប្រជាពលរដ្ឋទាំងនៅក្នុងតំបន់និងសកលលោកក្នុងអាប៉ាដែលជាស្ថាប័ននីតិបញ្ញត្តិនៃបណ្ដាប្រទេសសមាជិកអាស៊ានតំណាងឲ្យប្រជាពលរដ្ឋនៃតំបន់អាស៊ីអាគ្នេយ៍650លាននាក់សម្ដេចពញាចក្រីហេងសំរិន និងសង្កត់ធ្ងន់ថាអាយប៉ាជាតํานាងឲ្យឆន្ទៈនិងផលប្រយោជន៍នៃប្រជាប្រដ្ឋបានដើតួនាទីដ៏សំខាន់ក្នុងការសម្រេចបាននៅសហគមន៍អាស៊ានដែលបដោតលើប្រជាប្រដ្ឋនិងយកប្រជាប្រដ្ឋជាគោល អាយប៉ាបានជួយកសាងសហតាមរយៈការអភិវឌ្ឍក្នុងក្របខ័ណ្ឌនៃសក្ដំរូមីនីកัมច្បាប់ការតាមដានប្រពពីនិតលិរដ្ឋាភិបាលនិងការធ្វើច្បាប់ថាវិការដើម្បីឲ្យស៊ីចង្វាក់ទៅនឹងគោលនយោបាយជាតិនិងផែនកសកម្មភាពនៃប្រទេសរបស់ខ្លួនហើយតាមរយៈលទ្ធផលមហាសនนิบาតនេះពេលនេះនឹងត្រូវបានយកទៅអនុវត្តចេញជាសកម្មភាពជាក់ស្ដែងជាមួយគ្នានេះដែរសម្តេចប្រធានអាយប៉ាលឹកទី43មានក្តីសង្ឃឹមថាមហាក្រសាអាយប៉ាទាំងអស់គ្នានឹងខិតខំអស់ពីសមត្ថភាព ដើម្បីបំរើផលប្រយោជន៍ប្រជាប្រជារក្នុងដំ្បននិងសកលលោកសូមជម្រាបថាមុនពិធីបដមហាសន្និបាតលឿនទី43ប្រធានគណៈប្រតិភូសមាជិកអាយប៉ាដែលបានចូលរួមមហាសន្និបាតបាននឹងចែងចុះហត្ថលេខាលើរបាយការណ៍រួមនៃមហាសន្និបាតហើយក្នុងនាមជាជាចាំផ្ទះរៀបចំមហាសន្និបាតសភីកម្ពុជាបានផ្ដាល់គ្រឿងអសរិយយុព្រះរាជាណាចក្រកម្ពុជាជួនអសរជន់ជន់ខ្ពស់ជាតិនិងអាយប៉ាមួយចំនួននិងឋានដឹកនាំអគ្គលេខាធិការដ្ឋានអាយប៉ាដែលបានបំពេញភារកិច្ចយ៉ាងសកម្មរបស់ ក្នុងករណីលើកកំពូលអៃប៉ាបានចូលរួមចំណែកយ៉ាងសកម្មក្នុងការធ្វើឲ្យមហាសនนิបាតលើកទី43បានដំណើរការមកប្រកបដោយជោគជ័យរហូតដល់ពេលបិទបិទបញ្ចប់នេះពិធីបិទមហាសនนิបាតលើកទី43ប្រកបដោយអត្តន័យបង្រាញ់ពីសាមគ្គីភាពនិងភាពស្និស្នាលបំផុតបន្ទាប់មកសំណាក់អគ្គមហាភិញាចក្រីហិនសម្រិទ្ធប្រធានអៃប៉ាលើកទី43បានផ្ទេះដំណែងជាប្រធានអៃប៉ាលើកទី44ជូនដល់លោកស្រីភូអានមហារានីប្រធានរដ្ឋសភីឥណ្ឌូនេស៊ី